veins, I've been driving this train. Years in this lane, there's no stopping this flame. Cause I came to the game and I changed it to play how I like, rearranged it to my own domain. Yeah, I got what it takes, made lots of mistakes, taking shots, skipping breaks, feeling lost, feeling great, popping off, singing straight, never stopped, never changed. All the squad here to play, and I've got something to say, yeah. I work hard each and every day, I get lost in the words I say. I don't push pause, no I push play. I won't stop till I make a change. I withdraw on the things I make. I turn flaws into flawless traits. I build tall, never capped in space. I won't stop till I hear him say, oh, oh, la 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 la. Man, I'm up again. I got tired eyes, need a cup of blend. That's right, in the AM, that's my only friend. No light, just the sun coming up on the horizon. I lose track of time, yeah, I move fast and climb a new class divine, yeah, true passion shines. And I'm through passing time, I choose stacking dimes. You snooze half the time while I move passing by. I work hard each and every day, I get lost in the words I say. I don't push pause, no I push play. I won't stop till I make a change. I withdraw on the things I make. I turn flaws into flawless traits. I build tall, never capped in space. I won't stop till I hear him say, oh, oh, la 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 la. La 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 la. Oh, oh. Oh, oh, la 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 la. La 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 la. 'Ice in my veins, I've been driving this train. Years in this lane, there's no stopping this flame. Cause I came to the game and I changed it to play how I like, rearranged it to my own domain. Yeah, I got what it takes, made lots of mistakes, taking shots, skipping breaks, feeling lost, feeling great, popping off, singing straight, never stopped, never changed. All the squad here to play, and I've got something to say, yeah. I work hard each and every day, I get lost in the words I say. I don't push pause, no I push play. I won't stop till I make a change. I withdraw on the things I make. I turn flaws into flawless traits. I build tall, never capped in space. I won't stop till I hear him say, oh, oh, la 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 la. La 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 la. Oh, oh. Man, I'm up again. I got tired eyes, need a cup of blend. That's right, in the AM, that's my only friend. No light, just the sun coming up on the horizon. I lose track of time, yeah, I move fast and climb a new class divine, yeah, true passion shines. And I'm through passing time, I choose stacking dimes. You snooze half the time while I move passing by. I work hard each and every day, I get lost in the words I say. I don't push pause, no I push play. I won't stop till I make a change. I withdraw on the things I make. I turn flaws into flawless traits. I build tall, never capped in space. I won't stop till I hear him say, oh, oh, la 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 la. La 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 la. Oh, oh. Oh, oh, la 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 la. La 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 la.
my veins, I've been driving this train. Years in this lane, there's no stopping this flame. Cause I came to the game and I changed it to play how I like, rearranged it to my own domain. Yeah, I got what it takes, made lots of mistakes, taking shots, skipping breaks, feeling lost, feeling great, popping off, singing straight, never stopped, never changed. All the squad here to play and I've got something to say, yeah. I work hard each and every day, I get lost in the words I say. I don't push pause, no I push play. I won't stop till I make a change. I withdraw on the things I make. I turn flaws into flawless traits. I build tall, never capped in space. I won't stop till I hear him say, oh, oh, la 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 la, la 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 la, oh, oh. And I'm up again. I got tired eyes, need a cup of blend. That's right. សួស្តីចាថ្ងៃនេះនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើលជាមួយនឹងប្រភេទ iPhone នេះគឺជា iPhone X ណាបងប្អូនចារៀងវាគឺថាស្រស់ស្អាតមែនតើស្រួលកាន់ពេញដៃល្អហើយយើងទៅមើលជាមួយនឹងប្រភេទវីដេអូខ្ញុំចាក់ឲ្យបងប្អូនមើលហើយទូរស័ព្ទដែលខ្ញុំចាក់ឲ្យបងប្អូនមើលនេះគឺខ្ញុំប្រើអស់រយៈពេល5ឆ្នាំហើយបងប្អូនឡើងបែកតិចអស់ហើយតែចង់មកចាក់ឲ្យបងប្អូនមើលចឹងណាវីដេអូនៅតែរស់រវើកនិយាយរួមទៅគឺ smooth ក្រនបើស្អាតសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តហ្មងខ្ញុំស្រឡាញ់ទូរស័ព្ទមួយគ្រឿងហ្នឹងខ្ញុំប្រើពេញដៃល្អបងប្អូនហើយនេះខ្ញុំនាំបងប្អូនទៅមើលជាមួយនឹងកម្មវិធីទាំងអស់គ្នាខ្ញុំនឹងចូល generalទៅបើដើម្បីបងប្អូនមើលពីទំហំ RAM របស់ខ្ញុំប្រើចាទូរស័ព្ទមួយគ្រឿងនេះគឺមានទំហំ RAM 64G ហើយខ្ញុំប្រើ5ឆ្នាំហើយថ្មនៅតែ 78% គឺថាអត់ងាយធ្លាក់តាណាទេប្រើដៃមួយធន់ទូរស័ព្ទនៅនឹងដៃខ្ញុំនេះគឺសំណុំស៊ីនតួស៊ីនទាំងអស់ហ្មងគាត់តែធ្លាក់បែកអាមុខបន្តិចតែអាក្រោយនេះស្អាតភ្លឹងបងអូនតែសូមបញ្ជាក់ណាអត់បានមកប្រម៉ូទលក់ទូរស័ព្ទដែលខ្ញុំប្រើហ្នឹងទេគ្រាន់តែខ្ញុំខ្ជិលបើកគ្រឿងផ្សេងខ្ញុំមានប្រើស្រាប់អញ្ចឹងខ្ញុំក៏តេស្តគ្រឿងខ្ញុំប្រើផ្ទាល់ហ្នឹងហ្មងប៉ុន្តែសម្រាប់លក់គឺមានផ្សេងមានច្រើនណាបងអូនសួស្តីចាអតិថិជនរាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកទៀតហើយជាមួយនឹងប្រភេទ iPhone 6 Plus មកទឹកប្រភេទសំណុំស៊ីនតួស៊ីននៅខ្ចីញែងមានទំហំ RAM 16G បងប្អូនមកជា set ឲ្យបងប្អូនមើលហ្មងណាហើយយើងទៅតេស្តជាមួយនឹងម៉ាស៊ីនទាំងអស់គ្នាបងប្អូនមួយគ្រឿងនេះផងដែរគឺកូនស្រីនាងខ្ញុំគាត់ប្រើផ្ទាល់កូនស្រីនាងខ្ញុំគាត់អាយុ3ឆ្នាំអញ្ចឹងកូនក្មេងដៃកូនក្មេងបងប្អូនដឹងស្រាប់ហើយគឺថាទំពីហ្មងប្រេះប្រោះប៉ុន្តែម៉ាស៊ីននៅតែល្អដើរអត់សូវយឺតប្រមាណទេវាមកជាបែបលក្ខណៈមកទឹកស្រុកគេហើយកូនស្រីនាងខ្ញុំគាត់ប្រើបានរយៈពេលប្រហែលជា7ឆ្នាំហើយថ្មនៅតែ 100% ដែរហើយបងអូនខ្ញុំនឹងនាំបងអូនទៅមើលជាមួយនឹងកាមេរ៉ាវាទាំងអស់គ្នាហើយយើងមកនិយាយពីកម្រិតកាមេរ៉ាវាខ្ញុំគិតថាវានៅតែច្បាស់ល្អស្អាតជាងពួក Android ហើយរូបរាងវាគឺថាស្រស់ស្អាតមែនទែនក្មេងៗមើលមុំអាចនឹងឡងដែរណាបងប្អូនហើយខ្ញុំនឹងនាំបងប្អូនទៅមើលជាមួយនឹងទ្រង់ទ្រាយទាំងស្រុងរបស់ iPhone 6 Plus មួយគ្រឿងនេះផងដែរហើយនាងខ្ញុំនឹងនាំយកទាំង3ពណ៌ដើម្បីបងប្អូនបានស្វែងយល់និងឃើញច្បាស់ពីពណ៌នីមួយៗពីរូបរាងយើងមើលភិនភាគដ៏ស្រស់ស្អាតរបស់ iPhone នេះផងដែរពណ៌ដំបូងដែលខ្ញុំយកមកបង្ហាញបងប្អូនបានមើលនេះគឺពណ៌ Gold មុខវាសណាបងប្អូនចាគឺថាជុំវិញវាស្រស់ស្អាតភ្លឺចែងចាំងតែម្ដងសម្រាប់ស្រីអាចជ្រើសរើសជាមួយនឹងពណ៌ Gold នេះបានទី2នេះគឺពណ៌ប្រាក់ដិតណាបងប្អូនហើយវាមានមុខខ្មៅគឺថាឆើតស្រស់ស្អាតសម្រាប់ក្មេងៗប្រុសគឺគាត់ចូលចិត្តជាមួយនឹងពណ៌ខ្មៅគាត់អាចជ្រើសរើសជាមួយនឹងពណ៌ប្រាក់ដិតនេះបាន
បងប្អូនអាចមើលជាមួយនឹងប្រភេទវីដេអូបានច្បាស់ល្អ smooth រូបរាងគឺថាស្រស់ស្អាតវាលក្ខណៈទន់ភ្លន់វីដេអូយើងអាចទស្សនាបានគ្រប់កលៈទេសៈបែបណាក៏បាននៅតែ smooth នេះគឺនៅក្រោមពន្លឺព្រះអាទិត្យវារាងចាំងថ្ងៃក៏នៅតែស្អាតល្អស្រស់ស្អាតខ្លាំងហ្មងបងប្អូនអាចទៅធ្វើការជាវនៅតាមហាងគឺមានតម្លៃធូរថ្លៃមែនទែនឥឡូវហាងឆេងត្រឹមតែ$100សម្រាប់ទីផ្សារហាងឆេងនាពេលបច្ចុប្បន្ននេះណាបងប្អូនហើយបងប្អូនកុំភ្លេចទៅធ្វើការជាវនៅតាមហាងខាងថែមកាដូជាច្រើនមុខឲ្យបងប្អូនណាកុំភ្លេចមកមើលដល់ហាងទាំងអស់គ្នាហើយក៏កុំភ្លេចជួយទិញផងណាដែលមានទីតាំងស្ថិតនៅផ្សារតនងណាបងសួស្តីចាអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងនាងខ្ញុំទៀតហើយមកជាមួយនឹង iPhone 7 Plus ដែលមាន3ពណ៌ទំហំ RAM 32GB ជាប្រភេទ A1 មកទឹកសនំស៊ីន Grade A ហើយខ្ញុំនឹងបើកគ្រឿងដើម្បីនាំបងប្អូនទៅទស្សនាពីម៉ាស៊ីនជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអញ្ចឹងកុំឲ្យវីដេអូនឹងវែងអំឡុងពេលរងចាំយើងមកស្ដាប់ពីតម្លៃវាទាំងអស់គ្នាគឺថា special ខ្លាំងមែនតើទង់100ក្រាស់ទេបងអូនសម្រាប់ហាងឆេងបច្ចុប្បន្នហើយក៏សូមអធិស្ឋានផងបងប្អូនដែលនាងខ្ញុំអាចបានបញ្ជាក់ពីតម្លៃជាក់លាក់បងប្អូនបានដឹងដោយសារទៅនៅតាមហាងនីមួយៗគឺតែងតែខុសគ្នាពីចន្លោះ$5ទៅ$10ចាដោយសារវាជាប្រភេទអីវ៉ាន់មកទឹកអញ្ចឹងគឺតម្លៃវាអាចច្រេនតិចហើយណាបងប្អូនហើយយើងមកមើលជាមួយនឹងកម្មវិធី setting ខ្ញុំចង់បងប្អូនមើលពីទំហំ RAM ហើយនឹងថ្មវាឥឡូវបងប្អូនចាំមើលចាទូរស័ព្ទនេះគឺមាន RAM 32GB ចាហើយបាត់តេរីយើងចូលមក 96% ណាបងប្អូននឹងឲ្យខ្ញុំសូមបញ្ជាក់បងប្អូនតិចសម្រាប់បងប្អូនដែលគាត់មើលវីដេអូខ្ញុំមុនគាត់ប្រហែលជាឆ្ងល់ហើយថាហេតុអីឲ្យតែខ្ញុំ review ពីទូរស័ព្ទខ្ញុំចូលតែកម្មវិធី about ហើយនឹងបាត់តេរីនេះគឺជាចំណុចសម្គាល់ខ្លះៗសម្រាប់ខ្ញុំងាយសម្រាប់មើលទៅលើទូរស័ព្ទដោយមិនចំណាយពេលយូរហើយធ្វើឲ្យយើងអាចបែងចែកកម្រិតនៃការស្អាតនៃទូរស័ព្ទគ្រឿងនីមួយៗបានលឿនតោះចូលមកដល់ iPhone 7 Plus យើងវិញហើយនេះជាកម្រិតនៃកាមេរ៉ារបស់គ្រឿងនេះហើយយើងទៅមើលជាមួយនឹងរូបរាងទាំងស្រុងនៃ model iPhone 7 Plus របស់យើងនៅនឹងដៃខ្ញុំនេះគឺពណ៌ gold បងអូនចាបន្ទាប់មកទៀតនេះគឺជាពណ៌ប្រាក់គឺថាស្រស់ស្អាតឆើតឆាយចាហើយយើងចូលមកពណ៌ដែលពេញនិយមខ្លាំងបំផុតណាបងប្អូនគឺពណ៌ខ្មៅនារីក៏ត្រូវបរោះក៏ត្រូវដាក់បានគ្រប់វ័យទាំងអស់ណាបងប្អូនកុំភ្លេចមកមើលដល់ហាងផ្ទាល់ណាបងប្អូនខាងហាងនឹងមានកាដូជាច្រើនមកសម្រាប់ថែមជូនដល់បងប្អូនទាំងអស់គ្នាចាអញ្ចឹងអត់មានអីទេសូមអរគុណគ្រប់លាទីតាំងនៅប៉ោះប៉ែតស្ថិតនៅផ្សារតាណូងសួស្តីចាអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកទៀតហើយជាមួយនឹង model iPhone 8 Plus ដែលមានទំហំ RAM 64GB ជាប្រភេទ A1 មកទឹកសនំស៊ីន Grade A ស្រុកកែណាបងប្អូនអាចមើលរូបរាងវាបានពីក្រោយហើយនឹងពីចំហៀងហើយយើងទៅមើលពីរូបរាងទាំងស្រុងទាំងមូលនៃតួម៉ាស៊ីនរបស់វាចាហើយនាងខ្ញុំនឹងបង្វិលខ្លួនវាមួយជុំតែម្ដងឲ្យបងប្អូនបានមើលចាហើយយើងតទៀតខ្ញុំនឹងនាំបងប្អូនទៅតេស្តជាមួយនឹងម៉ាស៊ីនប្រភេទ iPhone 8 Plus ទាំងអស់គ្នាជាមួយនឹងចំណុចងាយសម្រាប់បងប្អូនឆាប់យល់ចាហើយយើងចូល setting មកខ្ញុំកំពុងតែ Oro General ចាឃើញហើយយើងតមកទៀតចូល about ចាឃើញទេបងប្អូនទូរស័ព្ទមួយគ្រឿងនេះមានទំហំ RAM 64GB គឺថាច្បាស់ហើយយើងរកបាត់តេរីយើងរកមើលវាសិនចាហើយចូលមកទាំងអស់គ្នា 100% បញ្ជាក់ថាថ្មទូរស័ព្ទនេះគេបានដូរបងប្អូនចាតែប្រភេទ iPhone បើគេបានដូរចិត្តគឺវាល្អសម្រាប់យើងវិញទេចាអ្វីដែលសំខាន់គឺតួអេក្រង់ស៊ីនហើយយើងទៅមើលជាមួយនឹងកាមេរ៉ាវាទាំងអស់គ្នាច្បាស់បងប្អូនខ្ញុំនឹងពង្រីកពង្រួមវាឲ្យបងប្អូនបានមើលចាទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាកុំភ្លេចណាបងប្អូនទៅមើលដល់ហាងផ្ទាល់ខាងហាងនឹងមានកាដូជាច្រើនថែមជូនបងប្អូនគឺលក្ខណៈមួយសេតហ្មងសម្រាប់ប្រព័ន្ធ iPhone មកទឹកនេះណាបងប្អូនចាហាងលងច័ន្ទសូជីតូយើងខ្ញុំដែលមានទីតាំងស្ថិតនៅប៉ោះប៉ែត
នៅផ្សារតំណងណាបងប្អូនចាអត់តន់ចប់ទេដោយសារតែវីដេអូនេះរៀងវែងចឹងយើងបន្តតិចទៀតយើងមកមើលត្រួសត្រាដែលខ្ញុំបានតេស្តជាមួយនឹងម៉ាស៊ីននេះចានេះជារូបរាងពីក្រោយរបស់វាគឺថាអូយស្រស់ស្អាតមែនតែនសម្រាប់នារីគឺថាពណ៌នេះត្រូវហ្មងលក្ខណៈពណ៌ភីងយើងហ្នឹងពេលយើងបានកាន់នឹងដៃយកទៅដាក់លើកាជៀកគឺថាអូស្រស់ស្អាតខ្លាំងចាកាំងគឺថាអត់មានអីទៀតទេគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនសួស្តីចាអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកទៀតហើយជាមួយនឹងប្រភេទទូរស័ព្ទ model iPhone 11គឺថារាងវាស្រស់ស្អាតមែនទែនដែលមានទំហំ RAM 64GB ហើយយើងទៅមើលទាំងអស់គ្នាពីចំណុចសម្គាល់ខ្លះៗសម្រាប់នាងខ្ញុំទី1គឺខ្ញុំមើលទៅលើបាត់តេរីបើសិនជាថ្មវាធ្លាក់នៅក្រោម70អាន័យថាទូរស័ព្ទហ្នឹងគឺវាអន់ខ្លាំងប្រើយូរឆ្នាំណាបងប្អូនតែគ្រឿងនេះផងដែរគឺមាន89%ហើយនឹងទំហំ RAM ចូលទំហំ RAM នោះដើម្បីបញ្ជាក់ពីទំហំ RAM របស់ទូរស័ព្ទនីមួយៗព្រោះខ្ញុំអ្នកលក់ផ្ទាល់អញ្ចឹងខ្ញុំអាចស្វែងយកពីអតិថិជនខ្ញុំបានច្រើនដោយសារអតិថិជនខ្ញុំខ្លះតែអ្នកលក់និយាយប៉ុណ្ណាគឺប៉ុណ្ណឹងហើយគាត់ចេះមើលនេះជាចំណុចងាយៗដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនកុំឲ្យបងប្អូនចេះតែស្ដាប់ទៅតាមអ្នកលក់ពេករៀនមើលខ្លួនឯងខ្លះព្រោះអ្នកលក់ខ្លះគាត់ចង់បានតម្លៃខ្ពស់អញ្ចឹងគាត់ចេះតែកាត់បងអូនទេតោះយើងបញ្ចប់រឿងគេប៉ុណ្ណឹងយើងបង្វែរអារម្មណ៍មកមើលជាមួយនឹង model iPhone 11យើងវិញម្ដងគឺថាមកសារនេះពណ៌ស្វាយកប់សេរីហ្មងបងអូនចាបងប្អូនបានមើលតួរូបរាងទាំងមូលរបស់វាហើយខ្ញុំនាំបងប្អូនទៅមើលជាមួយនឹងកាមេរ៉ាវាទៀតយើងមើលពីកម្រិតស្អាតរបស់កាមេរ៉ាគឺថាច្បាស់ហើយ smooth បើនិយាយពី color វាវិញច្បាស់ល្អបងប្អូនចាំមើលខ្ញុំនឹងដាក់កាមេរ៉ារ៉េបងប្អូនមើលហ្នឹងហើយបងប្អូនកុំភ្លេចមកមើលដល់ហាងផ្ទាល់ណាហាងនឹងមានកាដូជាច្រើនថែមជូនបងប្អូនមួយសេតតែម្ដងសម្រាប់ប្រភេទ iPhone មួយទឹកណាហាងនងច័ន្ទសូយីតូនាងខ្ញុំដែលមានទីតាំងស្ថិតនៅក្រុងប៉ោប៉ែតភូមិនិមិត្ត1នៅផ្សារតានងផ្ទាល់តែម្ដងណាបងប្អូនចាអត់មានអីទៀតទេអញ្ចឹងអរគុណច្រើន